ាគូទើបយើងមានចំណុចរួមព្រោះយើងសាងបុណ្យទើបជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាក់ទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខជាតិមុនខ្ញុំស្រឡាញ់យើងទេតែពេលនេះវិញ្ញាណរបស់ខ្ញុំបេះដូងនឹងក្តីស្រឡាញ់របស់ខ្ញុំបានស្រឡាញ់យើងហើយប្រហែលជាខ្ញុំក៏ស្រឡាញ់យើងពេញដូចគ្នាដែរអញ្ចឹងហើយខ្ញុំត្រូវតែរករៀងកែឲ្យខាងខ្ញុំមិនអាចឲ្យចូលមកបាននាំលោកទៅបានទេអត់ទេខ្ញុំខ្លាចខ្លាំងណាស់ខ្ញុំខ្លាចពេលដែលខ្ញុំចូលរាងកាយវិញខ្ញុំលែងចងចាំទាំងអស់ខ្ញុំលែងចងចាំវិញ្ញាណมันចងចាំគឺល្អហើយព្រោះមនុស្សស្រីដូចជាខ្ញុំគ្មានអ្វីគួរឲ្យចងចាំទេរក្សាអ្នកណាថាបើសិនជាខ្ញុំមិនចងចាំវិញ្ញាណនោះខ្ញុំសុខចិត្តចុះនៅរួរក្សាបងស្រឡាញ់អូនបើសិនជាបងចូលរាងកាយវិញបងនឹងចងចាំបើមិនចងចាំក្តីស្រឡាញ់របស់អូនបងសុខចិត្តចុះនៅរួរក្សាស្រឡាញ់គ្នាទៀតហើយពួកគេស្រឡាញ់គ្នាហើយចុះខ្ញុំ
កាសធាតុបែបនេះបើសិនជាមានត្រូវធ្លាក់មិនដឹងជាល្អយ៉ាងណាទេមានអារម្មណ៍ថាណាច់ម្ដងនៅជានៅក្នុងរៀនកត់អញ្ចឹងអោះអង្គុយត្រង់ហ្នឹងណាហើយបិទណែតាមបាប់ខ្ញុំមើលណាចាំខ្ញុំរាប់ដល់3ចាំបានអូយពីបៃបាប់ណែណែសឹកសឹកមិនបានមានប្រឆាំងចឹងនេះប្រឡនេះនេះប្រឡនេះហេម៉េចក៏ចោះចិត្តយកអារម្មណ៍របស់ខ្ញុំលេងសាច់យ៉ាចិត្តខ្ញុំមានលេងសាច់ណាគ្រាន់តែចង់ធ្វើឲ្យក្តីសម័យខ្លាចជាការប៉ុន្តែក៏ហាក់ខ្ញុំគ្រប់យ៉ាងសិតតែជារឿងប្រដឹកទាំងអស់ខាងចាំហើយអូខ្ញុំមិនបានខាងទេខ្ញុំគ្រាន់តែមានអារម្មណ៍ថាព្រោះយើងជាគូតើយើងមានចំណុចរួមព្រោះយើងសាងបុណ្យតើជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រដូគ្នាគ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងបានហើយរួមបន្តិចប៉ុណ្្នឹងបានហើយយើងមានការមករំលឹកក្រែងយើងបានសន្យានឹងគ្នាហាញ់ទេនឹងហើយមកពីសន្យាគ្នានឹងហើយបានជាមករំលឹកមើលទៅពួកឯងនេះដូចជាស្រឡាញ់គ្នាណាស់អញ្ចឹងខ្ញុំនេះក៏រន់តែចង់ប្រាប់ថានាងគួរតែបញ្ញត្តិរករាងកាយគេវិញទៅអាយុមកបាត់សង្ហាដូចជាខ្ញុំនេះក៏មិនចង់ចាំមនុស្សដែលមិនទាន់គ្រប់អាយុយកទៅឋានរស់ដែរហើយមួយទៀតពេលដែលគេចូលរាងកាយរបស់គេវិញហើយខ្ញុំជឿថាគេនឹងមិនចាំនាងទេអញ្ចឹងនាងត្រៀមខ្លួនឈឺចាប់ជាលើកទី2ទៅបាយបាយយកសាបាពុតដូចជាជុំបានយាយមែនបងសុខចិត្តមិនចូលរៀបការជារៀងរហូតស្លាញ់អូនបងត្រូវតែចូលរៀងកាយវិញសន្យាមកបាននិយាយស្នេហា
ងនឹងខ្វែកបងចង់ចាំអូនជាលើកទី2. រួយើងជាគូទើបយើងមានចំណុចរួមព្រោះយើងសាងបុណ្យទើបជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាក់ទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់បាត់ឆ្នាំជាប់អស់ហើយខ្ញុំសង្ឃឹមថាបងហេវិននឹងនឹងខ្លួនឆាប់ឆាប់នេះមែនទេខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់លោកគ្រូពេទ្យលោកគ្រូពេទ្យដឹងទេខ្ញុំបានត្រៀមរងសម្លៀកបំពាក់សម្រាប់ថ្ងៃរៀបការពួកយើងខាងមុខហើយអ្វីដែលពិសេសនោះគឺខ្ញុំបានឆ្នៃម៉ូតរົບកូនកំងខ្ញុំឯងគាត់ឯងខ្លួនឯងទៀតផងហើយនឹងរົບកូនកំឡោះរបស់បងហេវិនខ្ញុំសង្ឃឹមថាបងហេវិនគាត់នឹងពេញចិត្តខ្ញុំសន្យានឹងខ្លួនឯងថាក្រោយពេលដែលបងហេវិនអញ្ជើញខ្លួនឡើងវិញទោះបីជាមានមនុស្សស្រីប្រមាណអ្នកបងបំពេញបំផាពួកយើងក៏ខ្ញុំនៅតែតាមថែរក្សាស្នេហារវាងពួកយើងតែពីដែរលោកហេវិនពិតជាសំណាងល្អណាស់តែមានរីលអមម្នាក់ដូចជាអ្នកនាងលីសានេះមើលថែគេបែបនេះជំរាបសួរអ្នកគ្រូពេទ្យសូមអធិស្ឋានថ្ងៃទីនេះមានអ្នកជំងឺដែលសន្លប់ច្រើនថ្ងៃមិនធាត់ដឹងខ្លួនទេគេជាមនុស្សប្រុសណាអឺសុំទៅបងតែគាត់មានឈ្មោះអីដែរខ្ញុំអត់ស្គាល់ឈ្មោះទេតែខ្ញុំគ្រាន់តែចង់ដឹងសូមអធិស្ឋានខាងមន្ទីរពេទ្យយើងមិនអាចផ្ដល់ព័ត៌មានឲ្យអ្នកដែលមិនស្គាល់ឬអ្នកដែលមិនមែនជាសាច់ញាតិរបស់អ្នកជំងឺបាននោះទេអញ្ចឹងមិនអីទេអ្នកគ្រូពេទ្យខ្ញុំអរគុណចា៎សំដៅយើងមិនអាចប្រាប់ព័ត៌មានអ្នកជំងឺនៅក្នុងមន្ទីរពេទ្យរបស់យើងទៅកាន់អ្នកណាបានទេ
ខ្ញុំអរគុណណាស់ចាស់អញ្ចឹងសំដងនៅម្ដុំនេះតាមានដឹងថាមានប្រុសសង្ហាបែបជាកូនអ្នកមានមានលើព័ត៌មានថាបានជួបគ្រោះថ្នាក់ហើយដេកសន្លប់នៅមន្ទីរពេទ្យច្រើនខែដែរទីសុំទោសដល់ដឹកផងហេតុអីក៏មកសួរតាមមន្ទីរពេទ្យហើយមកសួរតាមផ្ទះអញ្ចឹងទៅវិញចាខ្ញុំអរគុណហេតុអីក៏មកសួរតាមមន្ទីរពេទ្យតម្រង់ទៅមកសួរតាមផ្ទះអញ្ចឹងទៅវិញព្រោះនៅមន្ទីរពេទ្យជាកន្លែងព្យាបាលជំងឺគេមិនយ៉ាងផ្ដោះចម្លាយឲ្យជាងអញ្ចឹងយើងទៅសួររត់តាមផ្ទះមើលសាច់ឈាមបងអាចជាកូនអ្នកមានគ្រាន់បាត់ដែរអាចថាជាលោកប្រុសក្នុងត្រកូលគ្រួសារអភិជនណាមួយអញ្ចឹងតើដល់សួរតាមផ្ទះមានអ្នកណាគេដឹងឬចុះឥឡូវទៅសួរណាគេមិនដឹងជប់សួរទៀតទៅគ្មានប្រយោជន៍ទេនាំតែហត់ខ្លួនតោះទៅផ្ទះទៅទេបងត្រូវតែចូលរៀងកាយវិញយើងត្រូវតែដាររកឲ្យទាល់តែខានបងមិនអាចទៅឋាននរកបានទេត្រូវតែមានសង្ឃឹមណាព្រះសុអមស្រីចាលីសារវល់ហើយអ្នកឈ្លាមល្មើលហេវិនទីអមថាក្មួយគួរតែយកពេលទៅសម្រាប់ខ្លះតែទុកហេវិនឲ្យអមជាអ្នកមើលក្មួយអត់ងងុយច្រើនថ្ងៃហើយចាអមស្រីមិនអីទេអញ្ចឹងខ្ញុំទៅបដោះកៅអៅហើយនៅត្រឡប់មកវិញទៅសម្រាប់នៅផ្ទះ២៣ថ្ងៃក៏បានដែរបើសិនជាហេវិនគេដឹងខ្លួនត្រឡប់មកវិញហើយឃើញសភាពរបស់ក្មួយកុំស្គាំងស្លេកស្លាំងអញ្ចឹងគេក៏មិនសប្បាយចិត្តដែរចាស់អ៊ំស្រីមិនអីទេខ្ញុំអាចនឹងបាក់សម្រាប់បន្តិចមែនតែខ្ញុំសង្ឃឹមថាអងហេវិននឹងយល់ពីខ្ញុំអញ្ចឹងខ្ញុំសូមផ្ញើអងហេវិននឹងអ៊ំស្រីសិនខ្ញុំទៅដោះកៅអៅហើយនឹងត្រឡប់មកវិញចាស់ខ្ញុំជម្រាបលាហៅអ៊ំស្រីជ
Heaven, កូនពិតជាសំណាងណាស់ដែលបានមនុស្សស្រីដូចជាលីសាននាងលីសាចេញទៅក្រៅមែនទីចាខ្ញុំចេញទៅក្រៅរំខានពេលត្រឡប់មកវិញនាងជួយទិញកាហ្វេមួយកំប៉ុងឲ្យខ្ញុំផងចាអត់អីទេមកចូលទៅទេហេតុអីទៅមកទោះជាចូលទៅក៏គេមិនផ្ដល់ព័ត៌មានឲ្យយើងផងហ្នឹងມັນត្រូវឲ្យសង្ឃឹមទេត្រូវតែមានការជឿជាក់បើមិនជឿជាក់ទេធ្វើមិនបានសម្រេចទៅនៅទីនេះគឺអាចជាមន្ទីរប៉ាត់ចុងក្រោយនៅទីក្រុងភ្នំពេញដែលយើងអាចរកព័ត៌មានបានហើយយើងរកមិនបានទេយើងបដិសេធមន្ទីរប៉ាត់ទៀតទៅនៅខាតច្រើនទៀតណាស់ដែលយើងមិនទាន់បានរកត្រូវប្រែជីវិតឲ្យមានន័យប្រែអត់បានកូននេះណាមិនកណ្ដឹងផ្ទះដាក់ផ្លាក់ថាបិទហាងមួយរយៈអញ្ចឹងអូកូនមានការរវល់នៅខាងក្រៅណាម៉េចាំពេលកូនត្រឡប់ទៅវិញកូននឹងឈៀងចូលលេងម៉ែនេះអញ្ចឹងម៉ែមិនបាច់បារម្ភទេណាម៉េអញមានការអីហ្នឹងមានរឿងអីប្រាប់ម៉ែមកចាំម៉ែកូនគ្រាន់តែមករកកណាហើយក៏ឈៀងចូលមកជួបគ្នាតាមផ្ទះតែប៉ុណ្ណោះម៉ែក៏បារម្ភអីអត់ប្រកាសណាថាឯងមិនមានរឿងអីអត់ប្រកាសជាមួយម៉ែណាចាំម៉ែគួរតែត្រឡប់ទៅវិញតែកុំឲ្យគាត់បារម្ភអីទេគាត់បារម្ភខ្ញុំតាំងពីតូចជំងឺបារម្ភចំពោះកូនគេមិនអាចព្យាបាលបានទេសំខាន់ពេលនេះជាបន្តការងារយើងសិនអញ្ចឹងចង់ឲ្យគាត់បន្តការបារម្ភពីខ្លួនមែនទេមិនមែនទេ
នឹងរកពេលឲ្យគាត់ឈប់អារម្មណ៍បន្តិចម្ដងបន្តិចម្ដងសំខាន់ពេលនេះធ្វើការងាររបស់យើងសិនទេកុំនាំនិយាយច្រើនពេកប្រយ័ត្នគេថាខ្ញុំឈួតណាយូលីម៉ាក់ចាំជម្រាបសួរសំតោះខ្ញុំចង់រកអ្នកជំងឺដែលគេងស្លាប់យូរថ្ងៃតើគេនៅបន្ទប់ណាអូសំតោះផងខ្ញុំមិនអាចផ្ដល់ព័ត៌មានបានទេចាអត់អីទេខ្ញុំអរគុណចាអរគុណបានហើយប៉ណ្ណឹងបានហើយឈប់តាមរត់ទៀតទៅអញ្ចឹងតើប្រាប់បេះដូងឲ្យឈប់ស្លាញ់បងនោះតើការព្យាយាមជួយបងវានឹងឈប់តែឯងឯងតោះតើរកកន្លែងផ្សេងទៀតមែនហើយបើសិនជាមានគេឃើញរូបថតបងនេះវានឹងងាយស្រួលរកជាងឥឡូវបងនៅស្ងៀមណាឆាស្ងៀមណាខ្ញុំថតរូបតែមិនហើយកាលណាថាថតវិញ្ញាណជាប់នោះថតមិនជាប់មែនធ្វើយ៉ាងម៉េចល្អទៅណាសេលហ្វីselfie ជាមួយគ្នាទេបែបនេះមិនបានបែបមួយមិនបានធ្វើយ៉ាងម៉េចទៅបែបនេះក៏មិនបានបែបនោះក៏មិនបានណាសាប់ពេលមិនច្រើនទៀតទេត្រូវចាត់ការលឿនជាងនេះធ្វើអីបន្តតារាប់ណាពេលវេលាកំណត់បន្តមកដល់ចឹងដូចតែមានសំខាន់ណាThank you.
បងណានឹងសិនហើយនេះអូនទៅជួយគេសិនថាម៉េចទៅអូនទៅតំណែងហ្នឹងមិនអីទេឈប់សិនអាចារ្យឈប់សិននេះសហាយមកគេមែននេះគាត់ស្បាយជើងមកខាងចោលកណ្ដូបកម្មមកពិតជាមាន power ខ្លាំងរបស់គេប៉ុណ្ណានេះអ្នកនាងនេះជាកបរបស់អ្នកនាងមែនទេចាអរគុណច្រើនហើយដែលបានជួយខ្ញុំចាមិនអីទេតាមសម្រួលចាមនុស្សល្អនិងមនុស្សអាក្រក់នៅលាយឡំគ្នាមិនដឹងថាអ្នកណាអាក្រក់អ្នកណាល្អទេអញ្ចឹងហើយប្រយ័ត្នប្រយែងផងណាអ្នកនាងចាអឺនេះជាទឹកចិត្តតែងទុយរបស់ខ្ញុំសង្ឃឹមថានេះមិនប្រកាន់ទេណាអត់អីទេខ្ញុំមិនមែនជួយប្រចាំបានលុយទេខ្ញុំជួយអ្នកនាងមិនមែនព្រោះតែលុយទេដោយសារតែខ្ញុំឃើញមនុស្សអាក្រក់ធ្វើបាបមនុស្សល្អអញ្ចឹងហើយបានជួយខ្ញុំការពារជួយជឿឆ្អាប់ប៉ុណ្ណឹងខ្ញុំមិនអាចទៅទៅជាប់បានមិនមែនអើអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ខ្ញុំអត់មានការអីទេរកខ្ញុំទេណាចាអរគុណអ្នកនាងអ្នកនាងអត់ជាចិត្តល្អហើយស្រស់ស្អាតខ្លាំងណាស់អរគុណណាសង្ឃឹមថាជួបគ្នាទីចាមើលតានាងចមក់ម្នាក់នេះពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់សង្ឃឹមថាមាននិស័យបានជួបគ្នាទៀតចាស ចូលញញឹមស្អីហ្នឹងណាមិនក៏សប្បាយចិត្តខ្លាំងម្ល៉េះមកពីស្មៃអលិញសម្អស្លីស្អាតខ្លាំងមកខ្ញុំជាមនុស្សប្រុសណាមិនដឹងថាចូលមួយណាទុកមួយណាទីគឺមកសម្រាប់បងយកតើអូនម្នាក់គ្រប់គ្រាន់ហើយអូនសម្ដីផ្អែមហ្នឹងមាត់បងក៏ផ្អែមដែរអ្នកដឹងនឹងហើយរារាំងខែមិនធន់ខាញ់ផងម៉ាក់បងភ្លឺមួយថ្ងៃទៀតហើយតោះចាំបញ្ញត្តិរារាំងខែបងឲ្យខាញ់ម៉ាក់ម៉ៅកុំអីមិនទៅទៀតណាហើយមិនក៏បងឆាប់ចុះចាញ់មិនម៉ៅអ
Hello. បេសកកម្មលើកនេះនឹងធ្វើម្នាក់ឯងចុះព្រោះពេលវេលាសល់មិនច្រើនទេយើងខ្លាចពួននាងនេះកលិចកលុចរររៀងកាយមិនឃើញនាំគ្នារត់ទៅពួនបាត់ព្រោះយើងខ្លាចការជំងឺខ្សោយបែបលោកលោកយកមកបាត់ទាំងពីរហេតុអីក៏ឆាប់លេបពាក្យសន្យាខ្លួនឯងម្លេះនេះមិនតាន់ដល់ថ្ងៃកំណត់ទេហេតុអីក៏បង្ហាញខ្លួនអញ្ចឹងទេខ្ញុំមិនបានលេបពាក្យសន្យាហើយកាត់ឲ្យខ្ញុំមកទីនេះក៏មិនបានមកចាប់គេភ្លាមភ្លាមដែរគ្រាន់តែមកកាក់គេឲ្យនៅក្នុងផ្ទះបេសកកម្មរៀងកាយគឺនាងទៅរកម្នាក់ឯងទៅតែចំណែកគេគឺត្រូវតែនៅទីនេះពេលវេលាមកដល់បើនាងរៀងកាយគេមិនឃើញខ្ញុំនឹងនាំគេទៅដល់ខ្លួនឯងឬមួយកណ្ដៀងមិនទុកចិត្តខ្លួនឯងថាអាចនាំរឿងកាយគេមកបានកុំទៅរកអីអង្គុយនៅត្រង់នេះហើយពេលវេលាមកដល់នាងក៏មិនបាច់ហត់ដែរនេះអ្នកណាថាខ្ញុំចោះចាញ់នោះខ្ញុំមិនចោះចាញ់ដាច់ខាតបានបើសិនជាពួកលោកទាំងពីរចង់កាក់គេនៅទីនេះក៏កាក់ទៅខ្ញុំនឹងចេញចរររាងកាយរបស់គេដល់ខ្លួនឯងក៏បានដែរអត់ទាល់តែខាញ់កុំសង្ឃឹមថាពួកលោកទាំងពីរអាចបំផ្លាញក្តីសម័យរបស់ខ្ញុំបាត់រក្សាចិត្តបងនៅជាមួយពួកគេទៅត្រូវរបៀបណាមិនសំខាន់ទេសំខាន់ចូលមកបាត់ទាំងពីរនេះកុំកលិចកលិចឲ្យសោះកលិចកលិចរឿងស្អីរកស៊ីបាត់ជីវិតដែរមិនដាច់ចេះកលិចកលិចទេមានតែមនុស្សទេដែលនិយាយសម្ដីតាមមិនទាន់បានហើយពួកលោកទាំងពីរនាក់រំខានពេលវេលាខ្ញុំច្រើនហើយអ្នកដែលខាត់បងពេលវេលាគឺពួកខ្ញុំមិនមែនជាពួកលោកទេបងថារសាខ្លួនឯងបានល្អណាស់កុំបារម្ភពីអូនអីអូនមិនអីទេបងនៅទីនេះមើលថែផ្ទះផងណាកុំបារម្ភពីបងអីអូនទេដែលត្រូវថែរសាខ្លួននោះអូនទៅហើយណាវិញ្ញាណឯងនេះគឺជាវិញ្ញាណដែលសំណាំបំផុតហើយមានតែស្នែស្មោះទៀតអើយព្រឺសមុលភញាក់ភញាក់អ្ហ៎អ្ហ៎ពាក្យសន្យាពាក្យថារងចាំ
តើឯងឲ្យយើងរងចាំឯងដល់ពេលណាទៀតទៅឯងនិយាយមកអាភឿនអូខ្ញុំសុំទៅលោកថកែខ្ញុំព្យាយាមហើយតែតែស្អីអីអូយឯងនៅមានទៀតតែស្គាល់មកនិយាយជាមួយយើងទៀតបើស្អីនេះចិត្តក៏មិនបានទីយើងនឹងទៅចាត់ការប្រពន្ធឯងដល់ផ្ទះហើយអត់ទេលោកកុំអីខ្ញុំសុំបងលោកថកែលោកខ្ញុំនឹងរកវិធីសាស្ត្រនប់កូនចុងរបស់ខ្ញុំមកឲ្យលោកថកែឲ្យបានខ្ញុំសុំបងលោកថកែខ្ញុំនឹងរកវិធីផ្សេងយកកូនចុងខ្ញុំមកឲ្យលោកថកែឲ្យបានច្បាស់ហើយតើយើងជឿឯងបានដែរឬក៏អត់ខ្ញុំសូមសន្យាខ្ញុំហ៊ានយកជីវិតខ្ញុំមកធានាលើកនេះមិនឲ្យភ្លាត់ទៀតទេលោកថកែសូមឲ្យសម្ដីរបស់ឯងការពារជីវិតឯងបានតែចុះបើមិនចឹងទេស្អែកនេះឯងត្រូវនាំប្រពន្ធឯងយកមកឲ្យយើងយើងនឹងលើកលែងទោសនៅពាក្យដោះសាររបស់ឯងខ្ញុំសូមធានាថាមិនឲ្យភ្លាត់ស្នៀតម្ដងទៀតទេខ្ញុំមិនយកជីវិតខ្ញុំមកលេងសើចទេលោកថកែខ្ញុំនឹងឲ្យនាងរាសាមកធ្វើជាប្រពន្ធចុងលោកថកែឲ្យបានយើងសង្ឃឹមថាឯងមិនមកជួបយើងក្នុងសភាពបែបនេះទៀតទេចុះអរគុណលោកថកែអូយyou